ការផ្លាស់ប្ដូរខ្លួនឯងចាប់ផ្ដើមដោយការទទួលស្គាល់ខ្លួនឯងនិងមានភាពស្មោះត្រង់ចំពោះខ្លួនឯងដំបូងចូលទទួលយកថាតើអ្នកជានរណានិងកំណត់ពីអ្វីដែលអ្នកចង់កែលម្អការផ្លាស់ប្ដូរមិនកើតឡើងក្នុងពេលតែមួយយប់ភ្លាមៗនោះទេវាទាមទារនូវការអត់ធន់និងភាពស៊ីសង្វាក់គ្នាចូលកំណត់គោលដៅតូចៗច្បាស់លាស់ហើយធ្វើការឆ្ពោះទៅរកគោលដៅទាំងនោះជារៀងរាល់ថ្ងៃជំនួសទម្លាប់មិនល្អដោយទម្លាប់វិជ្ជមានចូលរៀនពីកំហុសរបស់ខ្លួនជំនួសឲ្យការមានអារម្មណ៍ខ្មាស់អៀនយកខ្លួនរបស់អ្នកនៅជាមួយមនុស្សដែលមានគំនិតវិជ្ជមានត្រូវមានវិន័យផ្ទាល់ខ្លួននិងមានជំនឿលើខ្លួនឯងគឺមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការផ្លាស់ប្ដូរខ្លួនឯងកុំប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃត្រូវផ្ដោតលើដំណើរផ្ទាល់របស់ខ្លួនការកែលម្អរឿងតូចៗនីមួយៗគឺជាកិច្ចការសំខាន់ប្រចាំថ្ងៃនៅពេលអ្នកបដិញ្ញាចិត្តផ្លាស់ប្ដូរហើយបន្តការព្យាយាមអ្នកនឹងក្លាយទៅជាមនុស្សដែលកាន់តែប្រសើរនិងមានភាពរឹងមាំជាងមុនការផ្លាស់ប្ដូរពិតប្រាកដចាប់ផ្ដើមនៅពេលដែលអ្នកសម្រេចចិត្តហើយទទួលខុសត្រូវចំពោះជីវិតរបស់ខ្លួនឯង